សួស្តីពុកម៉ែបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel Motocross KH ម្ដងទៀតបាទថ្ងៃនេះខ្ញុំបាទមានវីដេអូថ្មីមួយសម្រាប់ចែកជូនទៅពុកម៉ែបងប្អូនទស្សនាម្ដងទៀតហើយបាទអ្នកទាំងអស់គ្នាបាទគឺលយកប់សេរីមែនតើអ្នកទាំងអស់គ្នាម៉ាស៊ីន Avel អ្នកទាំងអស់គ្នាបាទគឺលេងបែបថៃអ្នកទាំងអស់គ្នាបាទគឺស្អាតមែនតើយើងលេងពណ៌បែបហ្នឹងទៅបាទនេះគឺ Wave S អ្នកទាំងអស់គ្នាដឹងស្រាប់ហើយថៃគឺចូលចិត្តលេងម៉ូតូ Wave អ្នកទាំងអស់គ្នាបាទចឹងបាទនេះគឺម៉ាស៊ីន Avel អ្នកនរគ្នាបាទគឺស្អាតមែនតើលេងបែបហ្នឹងបាទទៅខានធ្វើវីដេអូយូរនិយាយដូចខុសទេអ្នកនរគ្នាបាទសូមអធិស្ឋានផងបាទគឺស្អាតមែនតើសម្រាប់ពុកម៉ែបងប្អូនដែលមានម៉ូតូ VW អាចលេងបែបហ្នឹងបានបាទគឺស្អាតមែនតើបាទគឺលេងបែបថៃអ្នកនរគ្នាបាទអ្នកនរគ្នាឃើញខាងមុខវាក៏លេងដែរអ្នកនរគ្នាកន្លែង Honda នោះក៏លេងដែរអ្នកនរគ្នាបាទអាហ្នឹងអត់ច្រេះទេគឺដូចជាអាលុយមីញ៉ូមមិនដឹងអ្នកនរគ្នាបាទគឺអត់ច្រេះទេហើយតែកន្លែងសមីអីនេះគឺពណ៌ក្រហមតែម្ដងអ្នកនរគ្នាបាទគឺស្អាតបាទសិនជាពុកម៉ែបងប្អូនអរគ្នាមានចម្ងល់អីអាច comment នៅខាងក្រោមបានបាទគឺស្អាតមែនតើអ្នកនរគ្នាបាទទៅអ្នកដែលចូលទស្សនាថ្មីដែលមិនទាន់បានជួយចុច Subscribe សូមជួយចុចអ្នកមួយផងអ្នកដែលបានចុចហើយសូមជួយចុច like អ្នកមួយផងបាទអរគុណច្រើនសម្រាប់ការចូលទស្សនាជួបគ្នានៅវីដេអូក្រោយបាទសង្ឃឹមថាពុកម៉ែបងប្អូនអរគ្នានឹងស្រឡាញ់ម៉ាស៊ីនម៉ូតូមួយហ្នឹងអ្នកនរគ្នាបាទហើយក៏ដូចជាវីដេអូរបស់ខ្ញុំផងដែរបាទអរគុណច្រើនសម្រាប់ការចូលទស្សនាជួបគ្នានៅវីដេអូក្រោយ